ឡានសាំយ៉ុងឆ្នាំ99ឡានស្អាតតែនាំចូលរៀបចំតុបតែងហើយបាទផ្លាកលេខភ្នំពេញ 210W ផ្លាកលេខជាន់ថ្មីវិញហើយឆ្នាំ2019ហើយសារគ្រប់កង់ថ្មី5គ្រាប់ទឹកឆ្នាំស្អាតបាទតុបតែងហើយមកកプレមើលខាងក្នុងបន្តិចសិនក្នុងលេងពណ៌ក្អីសំពុកពណ៌រៀងទឹកប្រាក់បាទស្អាតម្យ៉ាងដែរខាងក្នុងដបូលតាបលយស្អាតដល់ហើយបាទបានតុបតែងលេងបេងមានលួននេះហើយអស់ហើយសិនតជាសិនប្រអប់លេខអីដំណើរការស្រួលសាច់ដាច់នៅអែមអាឡានសំណុំរបស់វាបាកង់នៅថ្មីថ្មីទិញទៅមិនបាច់យកធ្វើទេឡាននេះទិញទៅតុបតែងក្រោយមួយទៀតបាទឡាននេះឡានសម្រាប់ទេសចរដឹកភ្ញៀវបាទដឹកភ្ញៀវជួលដឹកភ្ញៀវដើរលេងដឹកអីដឹកសិស្សសាលាតិចតួចឆ្នាំមកជុំមើលទៅស្អាតអត់បាត់មាននេះទេ 70% ឆ្នាំ 70% កង់ថ្មីថ្មីនៅប្រើប្រាស់បានមកសាច់ដែកបាទសាច់ដែកបាតជើងក្រោមនៅម៉ែអែមសាច់ដែកជើងក្រោមឡានបាទស្អាតបាទស្អាតណាបងប្អូនបាទសូមស្វាគមន៍បងប្អូនដែលទិញមានដំណងចង់បានសាំយ៉ុងមកអ៊ីស្តាណាឆ្នាំ99ពណ៌ស15ក្អីនេះយកទៅប្រើប្រាស់សូមតំណងរស់រាន់មកតម្លៃថ្លៃថ្នូរខ្ញុំដាក់នៅខាងលើបាទអញ្ចឹងខ្ញុំថតលម្អិតជូនម្ដងបាទតកតងនឹងឡានសាំយ៉ុងឆ្នាំ99នេះបាទឆ្នាំ99ពណ៌ស15ក្អីបាទអាចសារគ្រប់អស់ហើយបងប្អូនទិញទៅអាចដឹកភ្ញៀវក៏រោស៊ីរត់តាក់ស៊ីរត់អីត្រូវអញ្ចឹងវាទីតាំងនៅក្រុងភ្នំពេញបាទបងប្អូនលេខទូរស័ព្ទទំនាក់ទំនងដាក់នៅខាងលើហើយតម្លៃខ្ញុំដាក់នៅខាងលើអាចមកចរចាបានថែមថយជួយទៀតបានណាមើលតបតល់ប៉ុណ្ណឹងហើយតាមមានការល្ងោបាទ
tiếp một trong những video mới trải qua tiếp những cái